បាទជុំនេះលេងដាក់ប៊ីចុងទឹកហើយបាទនេះផុតតានេះមកធ្លាក់ឲ្យឡើយដាក់ចុងទឹកហើយឆ្ងាយលេងផ្លូវឆ្ងាយហើយខាងក្លាចូលបាទមកហើយមកហើយបាទប្រហែលជាកន្លះម៉ែត្រពីប៊ីបាទឥឡូវលងចូលម្ដងមកហើយទីធ្លាក់ទឹកអត់អីអត់ធ្លាក់ដល់ស៊ីហ៎បាទឥឡូវខាងក្លាចូលមកហើយទម្រង់នេះធ្លាក់ទឹកហើយទម្រង់នេះ ប្រូចបាទធ្លាក់ទឹកហើយទៅមួយគ្រាប់ទី3គ្រាប់ទី3អូយខាច់ធ្លាក់ទឹកគ្រាប់ទី3អត់ហ៊ានមកដល់មុខថែមគ្រាប់ទី4 មកបកត្រេះទៀតហើយ គ្រាប់ទី4ក៏អត់ដល់ដែរចូលនេះចូលបិទផ្លូវចូលនេះចូលនេះបោះចោលទៀតតើប្រងទៅទៀតគ្រាប់ទី5ហើយឡើយសល់តែគ្រាប់ទៀតទេ មួយអស់មួយអស់ សល់តែគ្រាប់ទៀតទេបុកគោលខ្លួនឯងអត់បុកបាទប៉ុណ្នេះក៏ល្អដែរនេះនៅមុខ ឥឡូវខាងអាឡូងនៅសល់5គ្រាប់ចូលបានស៊ីអត់បាទគ្រាប់ទី2អត់អត់ប៉ះស៊ីធ្លាក់ទឹកណាប្រងគ្រាប់ទី3បាទស៊ី2ស៊ី2ហើយអូយតែអត់ប៉ះមកដល់ស៊ីហើយគ្រាប់ទី4អត់បានស៊ីទេគ្រាប់ទី5បុកគោលខ្លួនឯងធ្លាក់ត្បាត់ទៀតហើយនេះអស់ទៀតបាត់ហើយ ពីរពីរ សល់2ស៊ីបាន2ណា ពីរស៊ីពីរ ឥឡូវសល់តែមួយគ្រាប់ទៀតទេចូលបានស៊ី3អត់បានស៊ី3អត់ ពីរ បានស៊ី2ដែរបុកកូនមកបានស៊ី2 គ្រឿអា6ស្មើ